មួយមកប្រគេនម្អងមួយតាមកណ្ដាលអស់លោកមួយ
បើគេលោកទេសនាបាទណាព្រះអង្គយើងនេះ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 យើងនេះព្រះសង្ឃទេសនាលោកព្រះអង្គដើរមួយទៅក្បែរតាអាចារ្យលេខទៅដាក់ក្បែរតាអាចារ្យជើងចូលអគារមកបើគេនិយាយថាគេមកហាត់មកអស់គ្នា1 2 3អគុយតាមធម្មតាហើយស្ដាប់ព្រះសង្ឃផកតាអនុមោទនាទាំងអស់គ្នាហើយមកពេលដែលព្រះសង្ឃសូត្រញោមចង់អតិកុសលដែលញោមប្រគេនតាំងបាមានទៅដល់បុគ្គលណាញោមអតិក្នុងចិត្តទៅញោមណាប្រមូលអារម្មណ៍ឲ្យមូលជាឯកកតាតែមួយហ្នឹងញោមណាគំនិតឃើញទៅស្វែងស្វែងទីណាកន្លែងណាកៅអីកម្មវិធីដែលយើងកំពុងធ្វើបើណាចិត្តយើងស្វែងស្វែងទៅទីផ្សេងផ្សេងមុនហ្នឹងមិនទៅដល់អ្នកដែលស្លាប់ទៅទេអញ្ចឹងចិត្តយើងនឹងនឹកទៅអ្នកស្លាប់ទៅហ្នឹងក៏ដាក់មកខ្ញុំអារម្មណ៍យើងមិនមកមកពីទាំងបាមានតែយើងបានធ្វើមកគេជាពុទ្ធសង្ឃតាំងពីថ្ងៃគុំខ្លះសុំសិលហើយនឹងចំណានទាំងអស់នេះជួយចំពោះលោកអ្នករបៀបគុណដែលស្លាប់ទៅទាំងបាមានណាយូរយារឲ្យក្តីថ្មីថ្មីក្តីសូមមកទទួលនូវកសលផលបុណ្យដែលយើងបានធ្វើទៅក្នុងពេលនេះទាំងអស់គ្នាសូមអនុមោទនាសូមអនុមោទនាស្ដាប់ប្រសងផតតាទាំងអស់គ្នាសូមអនុមោទនាអ្នកមោតសាភិកវតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតសាភិកវតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតសាភិកវតោអរហតោសម្មាសម្ពុទ្ធាសាមេត្តាបេតោឧបាទាននិងពុទ្ធតិរៈសសង្កោអនាគលាយកម្មន្តាឯតមំកលមតតមំទៀនៃចធម្មចរិយាញាតិកានៃចសង្កោអនវៃជានិកម្មានិឯតមំកលមតតមំអរតិវិរតិបាបាមៃចបាណាចសញ្ញោអបមតោចធម្មេសឯតមំលមតមំហិរវញ្ញិវេតាចសន្តតៃចកតញ្ញុតាកាលេនធម្មេសវណង្គឯតមំកលមតមំកន្តញ្ញសាវចាសតាសមណានចសិសញ្ញង្គកាលេនធម្មសកច្ឆាឯតមំកលមតមំតបោចប្រមចរិយញ្ចរិយសច្ចានិទ្យាសនាំណាភិនសច្ចកិរិយាចឯតមំកលមតមំបោតាសលោកធម្មេចតំយាសនកម្មតេអសោកំវិរិយំកេមំឯតមំកលមតមំឯតាទិសានិកាទ្វានសោពតមបរាជិតាបតសំភេងកេឆានទេតនេសង្ឃេកលមតមន្តេសង្កាទ្វាពុទ្ធរតនេងអោសថេងអតមំវរាំងហេតំទេវមនុស្សានាំង
ังโหตเตเจนะสาตะนาณะสันตุปาตะเวสะเปตุกขะวุปัสสะเมตุเตสะกาตวาธัมมรตะนังอัสถังอัตมังวรังปรลาหุปัสสะมนังธัมมะเตเจนะสาตะนาณะสันตุปาตะเวสะเปปิยะวุปัสสะเมตุเตสะกาตวาสังฆรตะนังอัสถังอัตมังวรังอาหุนัยยังปาหุนัยยังสังคเตเจนะสาตะนาณะสันตุปาตะเวยะเปโรกิยวุปัสสะเมตุเตญิตเตมัตตาสะคายจะเมเปตานังตะคินังตะเจปะเปกะตะมะโนสารังนะรัมนังเวสาวกะเยวัญญะปะระเตวะเนนะตังเปตานะมัตถายะเอวังตะทันตะญิตะยายัญจะคาตะคินาทันเนสังกัมมะสุปัตตะไตตังอิคารัตตังเหตอายะสะทานะสาอุปกามันเตสาญิตติธัมมอยจะอายังนิกาสิตาเปตานะโปจิจะกตาอุราลาปะลัญญะภิกขุนะมโนปะตันนังอะเหปัญญังปะสุตังอนัปปะกันเตอนิจจาวะตะสังขารปัตตวยธัมมิโนปัจเจวานิโรจันเตเตสังอุปสมาสุขังอัจจรังวัตยังกายาปัตตวังอติเสสติจโตเตตวิญญาณนิรัตถังวกลังกะรังยะธาตวันเตนะโกปาลาคิโยโกปัจเจเตโกจรังเอวังจริยจมัยจะจะอายยงวาจิณเตปานะนังเมียนตาเตยุเตยิกาอุตึอ้อยหายอปีโลกติงรมัยสำไรพอลดอลเนี่ยตาใจทานเตากันปรโลกไทยโดชโนไอเอเจตังมาเตตังปะเมหังคับปะเมวสมัยชะโตสมอัตถพอลคือพอลเจียตีกอบจันตาเนี่ยปรารถนาให้ตั้งจัดให้โจอ้ายสมรายทอลเนี่ยอ้อยบานชาบรูรอนตอนจัดสาเปเป็นตัวสังเกียปาสมนำเรตราตังควงโจเป็นดอลเนี่ยจันโตปันนารสายธาโดยไปจันทงไทยดอกปรามกาดมณีโจตรสายธาปุนูสอดโดยแกมณีเมียนราสมัยดอรงเรืองเจียกาวิสัยอายยังสิกไทยปราธนาตังควงอ้าสำรายปานสุพอลในจัดในจัดแลกน้องปรารถนาไตรโนพอลในโจเจียพอลสำรายโจเจียพอลสำรายโจเจียพอลสำรายโอตตมังเกนาวันเตหันปัตตะเปียงสงวรตมังพุทธิโยคาลิงตาวโตสาวพุทธโตธรรมโตตังนะนังโอตตมังเกนาวันเตหันสงกัญจจุริโตตมังสังเกโยคาลิงตาวโตสาวพุทธโต
យោមសូត្រធម៌សិនសំទុខមចតុខានុត្តមមុត្តមង្គលនវន្តេហំសំខាន់ចតុវិធូតរណំសំគេយោកាលិតោទុសោសំទុខមចតុខានុត្តមមនីទានខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអោទិញផលនៃណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះគុំមកជួបជុំតើទូផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនហៅបានដល់ទូមុនដុលយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះដៃជូនមកខ្ញុំផងដោយបំរំកុំបីធ្វេងថាកូននៅឯណេះមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសប្បាយតទួលយកកូនចៅបានដីដោបានជូនមកលោកគ្រូគ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពោជាជូនដល់ឡងយ៉ាងកាញ់ជាកុសលកម្មអង្គកាតាមទាំងកេរ្តិ៍យ៉ាងសម្រាប់កាយយេណាវិជ្ជាមេត្តាពិតិសេសុខតាំងកតាំងវិសាតាសញ្ញាណអតិញ្ញេចសត្តាអសញ្ញាណកតាំងបញ្ញាផលំមៃហំសតិភិកិប្រវន្តុតេយេតាំងកតាំងសុវិតិតាំងតន្នំមញ្ញាបលំមជាជេចតន្តមិជាណំទេទេវិកួនធាននិវេតយំសាទេលោកំហិយេសាតាជីវន្តាហារហេតុកាមនុញ្ញំពុជនំសាទេលបន្តមហេចេតសាទេតែមួយឲ្យយាយទៅកម្មកុសលឯណាដែលជាការអត់សូវមកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តតូចសំទាំងអស់នេះអាចជួយដំជួយបងខិតនាំសັດឲ្យជាប់ចិត្តថាណីនេះថាអូនដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបងជាគុណអស់ថ្លៃថ្លាយើងខ្ញុំបានរាជនាចាត់ការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្រឹងឲ្យដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនោះស្រីឬប្រុសបានជ្រះក្លាក៏សាងពុទ្ធកិរិយាវត្ថុជាតែឆាយឆាយឲ្យគេអង្គទឹងផលឲ្យបានផលអ្នកទាំងឡាយចូលមានចិត្តស្រងស្រាយបន្ទុនកាយទទួលយកសັ້ງលោកទាំងអស់នោះតែបានរួមតរៀងមកឲ្យបានបរិភោគនៅអាហារទៅព្រោះបានសັ້ງទាំងអស់នោះណាបានសុខាសុខព្រមប្រាណអាហារ
យបានពំខានឡើយសេសាំងសេសាំងមានកលៀងបច្ឆាគាត់តាមយ៉ាងជាចាអ្នកពន់ទេរៀងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណត្រៃសូមមានកុលសេះទាំងអស់បានវិញចែកគ្នាអាស្រ័យនឹងយ៉ាងជីវិតប្រព្រឹត្តរាល់ថ្ងៃនោះជាបច្ច័យដល់អ្នកទៀនអង្គ